ជំរាបសួរបងប្អូនជាងជួសជុលម៉ូតូយើងទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំនឹងមកថតអំពីសកម្មភាពដែលខ្ញុំកំពុងតែចាប់ផ្ដើមរៀបចំជាមួយនឹងម៉ាស៊ីន scan CTY 500 Pro OBD2 បាទផ្ញើជូនទៅដល់បងប្អូនតែមុននឹងខ្ញុំធ្វើការរៀបចំខ្ញុំចង់បញ្ជាក់ទៅដល់បងប្អូនតិចតាក់ទងនឹងសំណួរដែលបងប្អូនសួរខ្ញុំថាតើប្រភេទម៉ាស៊ីន600 Pro នេះ scan បានកម្រិតណាហើយបើធៀបជាមួយនឹង500 Pro តើវាខុសគ្នាវាម៉េចបងប្អូន មែនតើទៅប្រភេទ600 Pro គឺវា scan បានតែ3ក្រុមហ៊ុនទេបងប្អូនបាទ600 Pro បាទហើយជាប្រភេទម៉ាស៊ីនខ្នាតតូចបាទបើប្រភេទ500 Pro គឺយើងអាច scan បានដល់ទៅ6ក្រុមហ៊ុនបាទអញ្ចឹងវាខុសគ្នាត្រង់កន្លែងនេះបងប្អូនណាបាទលក្ខណៈបាទសម្បត្តិរបស់វាសម្រាប់500 Pro គឺយើង scan បាន6ក្រុមហ៊ុនហើយជាពិសេសហ្នឹងគឺយើងអាចបញ្ចូលជាមួយនឹងកម្មវិធីបាទ key program ក៏បានបងប្អូនចង់ update ទៅជាកម្មវិធីដែលអាច scan បានដល់ទៅ14ក្រុមហ៊ុនម៉ូតូក៏បានប៉ុន្តែខ្ញុំចង់បញ្ជាក់ថាកម្មវិធីដើមតម្លៃរបស់វាគឺ355ដុល្លារបាទតម្លៃនេះគឺបងប្អូនទិញដាច់มันមានការតអាយុកាលมันមានការបង់សេវាប្រចាំឆ្នាំទេបងប្អូនណាបាទអញ្ចឹងនេះជាស្តុកថ្មីបាទឆ្នាំ2025ក្នុងខែ2ហើយក្នុងស្តុកនេះសម្រាប់ម៉ាស៊ីនគឺយើងទទួលការកម្មង់បាទចិត្តអស់ឲ្យបងប្អូននៅចំនួនតិចមែនតើបាទអញ្ចឹងសម្រាប់បងប្អូនដែលបានធ្វើការកក់ខ្ញុំនឹងធ្វើការរៀបចំផ្ញើជូនបងប្អូនហើយសម្រាប់បងប្អូនដែលនៅទីក្រុងភ្នំពេញបងប្អូនអាចអញ្ជើញមកដល់ទីតាំងខ្ញុំផ្ទាល់បានដើម្បីទទួលការបាទពន្យល់ពីខ្ញុំបាទផ្ទាល់បាទព្រោះថាទីតាំងយើងមានម៉ូតូសម្រាប់ធ្វើការតេស្តសាកល្បងចង់បញ្ជាក់បងប្អូនថាម៉ាស៊ីន CTY 500 Pro របស់យើងហ្នឹងគឺវាពិសេសមែនតើដោយទី1គឺមិនចាំបាច់ចំណាយថវិកាបាទប្រចាំឆ្នាំទេយើងទិញទៅគឺប្រើបានរហូតតែម្ដងបាទហើយមួយទៀតយើង scan បាន6ក្រុមហ៊ុនយ៉ាងជាក់លាក់បាទហើយមួយទៀតគឺបាទយើងអាចបញ្ចូលជាមួយនឹងកម្មវិធីបាទធ្វើការ hack យក code ID ក៏ដូចជាធ្វើការបាទចម្លង tele បានផងដែរបងប្អូនសម្រាប់សៀវភៅប្រព័ន្ធភ្លើងបងបងតែងតែសួរខ្ញុំថាក្នុងមួយបាតម្លៃប្រមាណខ្ញុំសូមបញ្ជាក់នៅក្នុងវីដេអូនេះតែម្ដងបងប្អូនបាទសម្រាប់អសង023ទៅដល់25នេះតម្លៃវា120,000រៀលបាទហើយសម្រាប់ខាងនេះវិញគឺ PCX Smart Key បាទតម្លៃវា45ដុល្លារស្មើនឹង180,000រៀលហើយបាទយើងមានជាមួយនឹង Summer តម្លៃវា120,000រៀលដូចគ្នាបងប្អូនណាបាទសូមបញ្ជាក់ថានៅក្នុងសៀវភៅគឺយើងបានចងក្រងជាលម្អិតបងប្អូនបាទបងប្អូនអាចយកទៅសិក្សាទៅរៀននៅទីតាំងបងប្អូនផ្ទាល់បាទដោយបងប្អូនមិនចាំបាច់ចំណាយពេលវេលាមកសិក្សាជាមួយខ្ញុំក៏បានដែរបាទអញ្ចឹងសៀវភៅយើងក៏មានក្នុងស្តុកបាទម៉ាស៊ីនយើងក៏ចូលស្តុកហើយអញ្ចឹងបងបងដែលបានធ្វើការកក់ខ្ញុំនឹងរៀបចំផ្ញើហើយបងបងដែលមានបំណងថានឹងចង់ប្រើប្រាស់ម៉ាស៊ីន scan បាទឲ្យបានឆាប់ឆាប់នេះគឺរុះរាន់ណាបាទបងបញ្ជាក់ថាថ្ងៃនេះគឺចំនួនដែលយើងចេញទាំងអស់គឺចំនួន11គ្រឿងបាទដែលធ្វើការផ្ញើជូនទៅដល់បងប្អូនហើយព្រមទាំងបងប្អូនដែលមកទទួលនៅក្នុងទីតាំងនេះផ្ទាល់ផងដែរអរគុណសម្រាប់វីដេអូខ្ញុំមានតែប៉ុណ្ណឹងទេបងប្អូនបាទសូមអរគុណសូមជម្រាបលា។